ង់ទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ Video FM ព័ត៌មានអន្តរជាតិប្រិមនស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍តាក់ទងទៅនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើលោកដូណាត្រាំបានជួបជាមួយអ្នករងរបួសក្នុងហេតុការណ៍បាញ់ប្រហារនៅ Las Vegas ដោយការសន្យាប្រធានាធិបតីអាមេរិកលោកដូណាត្រាំបានជួបជាមួយជនរងគ្រោះដែលរងរបួសក្នុងការបាញ់ប្រហារនៅ Las Vegas លោកបានបង្ហាញភាពក្តុកក្តួលហើយបានបញ្ជាក់ថានឹងធ្វើគ្រប់យ៉ាងដើម្បីជួយជនរងគ្រោះពេញផែងរីកាព័ត៌មាននេះប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានជួបជាមួយនឹងមន្ត្រីប៉ូលីសរួមជាមួយអ្នករងរបួសនៅក្នុងហេតុការណ៍បាញ់ប្រហារនៅ Las Vegas កិច្ចជំនួបនេះធ្វើឡើងកាលពីថ្ងៃពុធដោយលោកដូណាល់ត្រាំនិងស្ត្រីទី1មេឡានីបានទៅសួរសុខទុក្ខជនរងគ្រោះដល់មន្ទីរពេទ្យតែម្ដងលោកត្រាំបានកោតសរសើរចំពោះភាពក្លាហានរបស់អ្នករងរបួសមួយចំនួនព្រោះពួកគេរងរបួសធ្ងន់ហើយនៅខំជួយអ្នករបួសផ្សេងទៀតនៅកន្លែងកើតហេតុលោកសង្កត់ធ្ងន់ថារដ្ឋបាលរបស់លោកនឹងធ្វើគ្រប់យ៉ាងជួយដល់ជនរងគ្រោះនិងនិយាយពាក្យមួយឃ្លាថាយើងនៅជាមួយអ្នក 100% លោកប្រធានាធិបតីបានហៅជនសង្ស័យថាជាមនុស្សមានជំងឺហើយសង្ឃឹមនឹងរកមូលហេតុបណ្ដាលឲ្យមានសោកនាដកម្មនេះឃើញក្នុងពេលឆាប់ឆាប់បន្ទាប់ពីជួបជាមួយអ្នករបួសលោកត្រាំបានជួបជាមួយនឹងមន្ត្រីប៉ូលីសនិងក្រុមជួយសង្គ្រោះហើយក៏បានសរសើរពីកិច្ចខិតខំបំពេញការងារផងដែរសូមបញ្ជាក់ថាការបាញ់ប្រហារបង្កឡើងដោយខ្មាំងកំភ្លើងឈ្មោះថា Stephen Paddock អាយុ64ឆ្នាំកាលពីយប់ម៉ោងជាង10ថ្ងៃអាទិត្យទី1តុលាមកនៅក្នុងតំបន់ដែលជាថ្ងៃកើតហេតុគណៈការប្រគំតន្ត្រីកំពុងតែដំណើរការមានមនុស្សចូលរួមប្រមាណជា 22,000 នាក់ខ្មាំងកំភ្លើងបានបើកការបាញ់ប្រហារពីជាន់ទី32នៃសណ្ឋាគារ Mandalay Bay Hotelស្ថិតនៅក្បែរទីតាំងប្រគំតន្ត្រីក្នុងទីក្រុង Las Vegas សម្ដៅទៅលើក្រុមមនុស្សធ្វើឲ្យមានចលាចលកើតឡើងអ្នកទស្សនានៅកន្លែងកើតហេតុបានរត់ចេញមួយរំពេចផងដែរប៉ូលីសបានចុះឆែកឆេររកឃើញកំភ្លើង23ដើមនៅក្នុងបន្ទប់សន្តិការដែលខ្មាំងកំភ្លើងស្នាក់នៅក្បែរកន្លែងកើតហេតុនិងបានរកឃើញកំភ្លើង19ដើមទៀតនៅផ្ទះរបស់គេខ្មាំងកំភ្លើងត្រូវបានបញ្ជាក់ថារកប្រាក់បានយ៉ាងច្រើនពីការងារអចលនទ្រព្យគេបានចំណាយរហូតដល់ $10,000 ក្នុងមួយថ្ងៃសម្រាប់លេងល្បែងនៅកាស៊ីណូថ្មីៗនេះទើបតែបានផ្ញើប្រាក់$100,000ទៅប្រទេសហ្វីលីពីនជាកន្លែងដែលមិត្តស្រីរបស់គេរស់នៅក៏ប៉ុន្តែមិនទាន់ច្បាស់ថាប្រាក់នោះពិតជាផ្ញើទៅមែនឬក៏យ៉ាងណាទេដោយក្រុមស៊ើបអង្កេតកំពុងស៊ើបពីគោលបំណងរបស់ជនសង្ស័យឲ្យបានច្បាស់លាស់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺជប៉ុនគម្រាមដាក់ទណ្ឌកម្មឯករាជ្យខាងជើងគម្រាមបែអាវុធនុយក្លេអ៊ែរក្រៃខាងជើងនឹងជប៉ុនធ្លាប់បានផ្ញើសារគម្រាមគ្នាជាច្រើនលើកច្រើនសារប៉ុន្តែការគម្រាមបាញ់កំទេចដែនដីជប៉ុនគឺជារឿងថ្មីជប៉ុនថានឹងជំរុញឲ្យដាក់ទណ្ឌកម្មប្រឆាំងក្រៃខាងជើងស្របពេលដែលក្រៃខាងជើងឆ្លើយតបថាឲ្យតាហ៊ាននោះអាវុធនុយក្លេអ៊ែរនឹងធ្លាក់លើដែនដីជប៉ុនរីកាព័ត៌មាននេះជូនដោយពេញផែងសង្គ្រាមពាក្យសម្ដីបានផ្ទុះឡើងរវាងរដ្ឋាភិបាលជប៉ុនជាមួយនឹងកូរ៉េខាងជើងដោយជប៉ុនបានជួយរុញបន្ថែមនៅគោលនយោបាយដាក់ទណ្ឌកម្មរបស់អាមេរិកនិងជំរើសយោធាត្រៀមប្រើប្រឆាំងកូរ៉េខាងជើងចំណែកកូរ៉េខាងជើងវិញបានគម្រាមនឹងប្រើអាវុធនុយក្លេអ៊ែររបស់គេបាញ់លើទឹកដីព្រះអាទិត្យរះមួយនេះនាយកមហាសន្និបាតអង្គការសហប្រជាជាតិកាលពីខែមុននាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនហ្សូអាបេបានជំរុញឲ្យជាតិសាសន៍ក្នុងពិភពលោកបំបិតចោលដំណើរការការងារជាមួយទីក្រុងព្យុងយ៉ាងផ្ដាច់មូលនិធិផ្ដាច់ទំនាក់ទំនងជាមួយប្រជាជននិងផ្នែកបច្ចេកវិទ្យាផងដែរធ្វើដូច្នេះដោយជប៉ុនគិតថាវិស័យទាំងនេះបានផ្ដល់លទ្ធភាពច្រើនដល់ការអភិវឌ្ឍកម្មវិធីមីស៊ីលនិងនុយក្លេអ៊ែររបស់កូរ៉េខាងជើងលោកអាបេបានបន្ថែមបែបនេះថាយើងត្រូវតែធ្វើយ៉ាងណាឲ្យកូរ៉េខាងជើងបោះបង់ចោលកម្មវិធីនុយក្លេអ៊ែររបស់គេទាំងអស់រួមទាំងកម្មវិធីមីស៊ីលឆ្លងទ្វីបដែលកំពុងស្ថិតក្នុងដំណាក់កាលជោគជ័យទៅហើយនោះម្យ៉ាងវិញទៀតមិនត្រូវឲ្យកូរ៉េខាងជើងបន្តសកម្មភាពបង្កហេតុនិងមិនអាចឲ្យគេត្រឡប់ក្រោយវិញបានឡើយលោកអាបេក៏បានសង្កត់ធ្ងន់លើការដាក់ទណ្ឌកម្មផ្នែកការទូតផងដែរសម្ដីនេះហើយដែលធ្វើឲ្យកូរ៉េខាងជើងប្រតិកម្មបានគំរាមទៅវិញតាមការចុះផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងជើងកូរ៉េខាងជើងបានរិះគន់នៅអ្វីដែលលោកអាបេនិយាយ
hỏi tha mình ai lướt lên bàn đại khát, bởi vì cái chiếc tùng vơ bằng cố phiếp tàn tầng. Trong bình chóp, chấp bốn nâng nôm dọc áo vứt nuôi khí lẻ ở lợi lơ tức đầy rồi bỏ kì. Sa phở đồ miên cổ đầy khẳng chương, bình chấp bình thay em thả. Khi miên nào nàm nét đang thả bê lửa nà đã thả nạp phía bạc tổng kích nhưng chiến đo sẵn kriếm nuôi khí lẻ nụ lời. Bọn tay bỏ sân bảo đủ chân em mên, đàn cơ hồ bà chấp bốn nâng trời chạp chạy khăn nông ổn đạt phở lượng. Số mẹ chạy thả còn lòng mơ cổ đầy khẳng chương, bàn bảo bị xâm đầy cùng riêng cầm hành chấp bốn chế tràn lực tràn xa. Còn bọn tay ca cùng riêng đòi bảo áo vút nuôi khí lẻ cứ dự đường thamay, sở bê lửa phở lượng cầm hăng nâng lửa ô bà thịp cổ đầy cầm bông chạp chạy. การปิดคาเซฮานังคายกัญญาชนะปีปอนด์ดับปรำปีนี้ตีกรงพยุงยางบันบันมิซิลพลาวงระยะจงไงมัดชุ่มประเภทวัสดุดอกปีห้องรุมลงประชุมก็ห้องรบจุปนรุ่ยเตหอยการสำคัญมันไตรจองขปุระบกนาปะสังกูเชียจัดแปะกันดาบานจะแจ้งตะกราประเทศเชียบันตอบันตัว กรมการจับคลุนลูกกลมสักขาประเทศกระปะสังกูเชียดการปิดทั้งไงตีใบขายตัวลาลูกเสือมูสกัวได้ชี้อนุประเทศนั่งชิดดำนาเรียบบานบังคอมจัดเพียคลุนตะกราประเทศบรรทออปีมันไตรรัฐาปิบาประใบดังปีดำไรในการจับคลุนจานาปีนี้สมศรีเนตีให้การสำคัญได้เดียบจำจุดเดกุลสมบูรณ์ด้วยต่อเติมดำนางรีกระปะสังกูเชียดประมาณเชื่องดอกรูกลมปงแต่ทัดในไอกราประเทศกรมแฮดพอร์เซนเซนคเนีย มนตรีจอนคูระบกนาปะประชังในกลายประเทศมีโดยเชี่ยลูกเองใช้เอียงอนุประเทศกนาปะลูกย่อมสวรรค์เนี่ยนอมปีปะเปรอองมาจ้าซีสวัสดิ์ท่อมีเก้าลูกโยจำร้านลูกใส่จู่ลองโซโมระลูกแมนสุทาวรันลูกอูจันรัตลูกโฮวันนึงลูกแยมปัญญรัตจีดำจำนายไอ้ลูกใส่มุกสุฮูอนุประเทศกนาปะสังครูจิตนึงจีเนี่ยดำนางเรียกกาปีมาซาลมั่งบานบังคอมจัดพิคลุนแต่กลายประเทศกลายปีดังปีดำร้อยในกาจับคลุน แบบปอนจิมมุ่ยแต่นังลูกกำศข้าได้ตุลาการจอบประกันปีบดบดจีนลูกเสรีมูสุฮัวบันทลายมุ่งนังจะเจนในกราประเทศท่าลูกเสรีตัวบันปอดมิ้นปีมันเตรจอนขปุระบบรัฐบาลทาการจับคลุ้นนังทวนล้างในขนมสับปะดากรอยกระทำทั้งไงตีบุญใครตุลานี้ในเหมือนตอนมิ้นประกันบ่มพลื้อปีกาจะเจนแต่กราประเทศปีสำนักกนาปะสังครูจิตเตสำหรับลูกบอลฮอมอนุประเทศกนาปะซ้อมมันทวนอัฐทิบายจมปูกระในนี้ จำในไอ้ลูกมาวันนี้วันเหมือนเตรจอนคู่กันนะปะสังครูเชิดบานอ่างท่านในขนมสถานการณ์อยู่ใบกระดาษโดยชนะดำนางเรียกคลาจังแต่กราบประเทศดำใบจูบจุ่มกรุซานังคลาติดแต่บ่มเป็นเป็นสกัดกรรมหายลูกบันปะดิแซจุ่มปูปอดดำเมียนทามินการุจังแต่กราวเจ้าต้องนั่งปัญหาในสมังดีก็จังแต่การสกมันในคลาก็จังแต่มุนประการนั่งก็เตอร์เป็นสกัดกรรมเตะแต่ในคลาก็จังแต่กรอยประการนั่งก็มีนกรุง ตุ๊กจิมมุนนะอันก็สมบิซาสมัยตือคางตือบอดเด็กนะมั้งบ่าอดอมอาจจะเรียกท่าเมียนการรถกิจคลุนแมนก็ยังไงดอมเอ๊ะขนมสถานการณ์อยู่บ่ายตือตามตังยังกอดจริงตือจุนก้ากอดตือเบี้ยเฉินกอดจริงจีตีกอดตือในรองกุศลกอดของบ่า กูก็สมกวาดท่าการรถกิจล้วนระบบโลกใส่มูสูฮัวนั่งมันเตรจอนคู่กันหน้าปะสังครูจิตเป็นนี้บรรทออปีโลกในยุโรปมันเตรหุ่นแซนกาปิดไงตีปีแค่ตัวล้าบานปลอกกาจับมนุษย์มวยจำนวนเตี้ยได้บานรวมกับนัดกบฏเจี๊ยดหนึ่งโจได้จิมมวยหนึ่งบอร์เต้ดำไปพัดดูรมล้มรัฐบาลสลับฉบับ โลกในยุโรปมันไตรบันกู้บัญชีท่ารัฐบาลนึงมันอ่านหนึ่งยัดเอามินนามวยมอบบำเพ็ญสันติภาพในกัมพูชีเตะหายก่อนมันเหมือนจับตรมจับล้วนมนุษย์มันเนี่ยได้โลกในยุโรปมันไตรบันสังกัดทุนท่าบัลลังก์นี้จีการเรียบช่อมมีนและคณะจีประป้อนดำไปบำเพ็ญสันติภาพในกัมพูชียุ่งมันห้าในยัดนั่งมันปลาหลอกก็หายหนักหนักเลยดาบบำเพ็ญดาสันติศักดิ์ชีตเราว่าดูที ยิ่งมันปลาละก็ได้ขาดหายหายยิ่งมันนั่งกับพวงทั่วสกรรมแบบพิบตาเด็ดมันแม่นบ่อยจอบจำจับมนุษย์มันได้ที่สมปราไม่ให้มันแม่นบ่อยจอบจำจับล้วนมนุษย์มันได้ที่โปรนี่เจ้าการีจอมนั่งทั่วสกรรมแบบพิบเชี่ยปลอบป้อนแต่บ่ได้ใช่ขยมในยิ่งปปันเนี่ยอายุรบานได้หรือไม่อายุรบาน หายกับพวงแต่เปล่าเพียบจุ่มเลยในระบอนใบแค่ด้วยเหรอกับพวงทอมเปล่าอย่างนี้นั่งมาซาลไม้ในเสียมเรียบนั่งแต่มาเนาะในเสียมเรียบปั่นตายซ้ำไปเจ็ดชูน่ะเฮ้ยมันต้องไปจับมันไปจับต้องจับมนุษย์มาได้ดิ
រឿងវាមានសំណុំរបស់វាការរៀបចំសកម្មភាពជាប្រព័ន្ធយើងមិនអនុញ្ញាតឲ្យអ្នកឯងបន្តនៅអំពើក្បត់និងបំផ្លាញជាតិបំផ្លាញសន្តិសុខនោះទេមានសន្តិភាពទើបមានការអភិវឌ្ឍ គូបញ្ជាក់ថាក្រោយការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិតំណាងរាជគណៈបកសង្គ្រោះជាតិបានចេញទៅក្រៅប្រទេសដោយខ្លួនឯងជាបន្តបន្ទាប់លោកម៉ៅមនីវ័នបានអំពាវនាវឲ្យតំណាងរាជនិងសមាជិកសភាគណៈបកទាំងអស់ដែលកំពុងតែស្នាក់នៅឯក្រៅប្រទេសវិលត្រឡប់មកកម្ពុជាវិញលោកបានបញ្យល់ថាវត្តមានរបស់ក្រុមតំណាងរាជគឺមានសារៈសំខាន់ណាស់ឲ្យលោកស្នើឲ្យក្រុមតំណាងរាជទាំងអស់ មានជំហររឹងមាំដោយលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិញើប្រច័ន្ទសប្តាហ៍លោកកឹមចន្ទនានាយកស្ថានបោះពំសិភើម៉ាញ់ច្បុកបានចាប់ផ្ដើមសរសេរសិភើលើកដំបូងនៅក្នុងឆ្នាំ2007នៅនិពន្ធដែលមានស្រុកកំណើតនៅក្នុងខេត្តបាត់ដំបងរុនីបានរំលឹកអតីតកាលរបស់ខ្លួនមុនក្លាយជាកវីនិពន្ធថាលោកចាប់ផ្ដើមចូលចិត្តអានសិភើតាំងពីលោកសិក្សាថ្នាក់បឋមម្ល៉េះនៅឆ្នាំ 1975គឺគ្រាដែលប្រជាប្រកខ្មែរត្រូវគេជំនះចេញពីស្រុកភូមិ ដែលមនុស្សជាច្រើនបានស្រវេស្រវាប្រមូលទ្រព្យសម្បត្តិមានតម្លៃឯលោកបែរជាប្រមូលសិភើដែលជ្រុះរប៉ាត់រប៉ាយតាមផ្ទះអ្នកស្រុកស្ពីតាមខ្លួនទៅវិញបើទោះបីជារបបនោះប្រឆាំងដាច់ខាតនឹងអ្នកសិក្សាប៉ុន្តែលោកកឹមចន្ទណានៅបន្តប្រថុយជីវិតលួចយកសិភើមកអានម្ដងម្កាលចុងក្រោយអ្នកនិពន្ធវ័យ67ឆ្នាំរូបនេះប្រាជ្ញាបន្តសរសេរសិភើលុះសរសេរឡើងកើតចាស់នៅពេលនេះសូមស្ដាប់កិច្ចសម្ភាសន៍រឿងអ៊ុនសុកឡាន
អរគុណលោកកឹមចន្ទាដែលបានចំណាយពេលចូលរួមផ្ដល់បទសម្ភាសន៍ជាមួយវិទ្យុវិយោនៅក្នុងនីតិភាពប្រចាំសប្ដាហ៍នៅថ្ងៃនេះចាក់ខ្ញុំសូមជម្រាបជូនប្រិយមិត្តស្ដាប់វិទ្យុវិយោថាលោកកឹមចន្ទាគឺជានាយកគ្រឹះស្ថានបោះពុំជាភៅម៉ៃបុកហើយលោកក៏ជាបុគ្គលម្នាក់ដែលចូលចិត្តអានសៀវភៅរហូតដល់ខ្លាយជាអ្នកនិពន្ធនិងបច្ចុប្បន្នគឺជានាយកគ្រឹះស្ថានបោះពុំសៀវភៅម៉ៃបុកដែលខ្ញុំបានជម្រាបជូនដល់បងមិញចាក់ងាកមកលោកកឹមចន្ទាវិញលោកកឹមចន្ទាតាំងពីដើមមកគឺលោកជាមនុស្សម្នាក់ដែលស្រឡាញ់និងចូលចិត្តការអានសៀវភៅដោយចាត់ទុកសៀវភៅដូចជាទ្រព្យសម្បត្តិនេះប្រាក់អញ្ចឹងត្រង់ចំណុចនេះខ្ញុំសូមរំលឹកជូនប្រិយមិត្តស្ដាប់បន្តិចថាអំឡុងផ្ដើមរបបអពលពតចូលលោកលុយនឹងលោកបានប្រមូលលោកកឹមចន្ទាបានប្រមូលសៀវភៅទាំងបើទាំងបើយកទៅជាប់ខ្លួនក៏ប៉ុន្តែក្រោយមកដោយសារតែរបបនោះគេកំចាត់អ្នកចេះដឹងអ្នករៀនសូត្រលោកក៏បានសម្រេចយកសៀវភៅនឹងប្រកបនៅក្នុងដីអញ្ចឹងខ្ញុំចង់និយាយទួលោកកឹមចន្ទាតែម្ដងថាតើអ្នកណាដែលជាអ្នកបណ្ដោះឲ្យលោកចេះចិត្តអាននិងស្រឡាញ់សៀវភៅដំបូងបងអស់តាំងពីមុនដែលលោកខ្លាយមុនលោកខ្លាយជានាយកគ្រឹះស្ថានរបស់គុំសៀវភៅអមាញ់បុកនេះបាទតាមពិតទៅចំណន់ខ្ញុំហ្នឹងគឺអត់តមានរបស់អីសម្រាប់យើងកំសាន្តឬក៏សម្រាប់យើងកណ្ដរអារម្មណ៍ក្រៅពីសៀវភៅព្រោះអីចំណន់ខ្ញុំនៅយើងជាអ្នកស្រុកស្រែអញ្ចឹងសំបីទៅទោះក៏អត់មានហើយវិទ្យុក្នុងផ្ទះហ្នឹងក៏អត់មានដែរដូច្នេះវិធីតែម្យ៉ាងដែលយើងក្រៅពីយើងមកពីសាលារៀនយើងមានសភៅដូចមានអ្នកចិត្តខាងគេមានសភៅយើងចេះតែសុំខ្ចីគេយកមកអានចឹងទៅហើយដល់ពេលអានទៅរឿងខ្លះធ្វើឲ្យយើងជក់ចិត្តយើងតាមដានហ្នឹងហើយឆ្លងមកចូលរបប3ឆ្នាំ8ខែ20ថ្ងៃវិញលោកកឹមចន្ទាកាប់ចិត្តដាច់ពីសភៅទេព្រោះលោកធ្លាប់រស់នៅជាមួយសភៅអានស្រាវជ្រាវស្រាប់តែដល់របបហ្នឹងលោកត្រូវបានយកសភៅទៅកប់ចោលរហូតដល់កាដាស៊ីអីអស់តាមពិតទៅជំនាន់ឆ្នាំ75ហ្នឹងពេលដែលខ្មែរក្រហមចលិះមនុស្សឲ្យចេញពីក្រុងអស់ដល់អញ្ចឹងតាផ្ទះមួយមួយហ្នឹងវាមាននិវ័នប៉ះលផាយគ្រប់ផ្ទះអញ្ចឹងយើងមិនមានសភៅខ្លួនឯងទេប៉ុន្តែដោយខ្ញុំចំណងនេះខ្ញុំរៀនដល់ថ្នាក់ទីបញ្ចប់ហើយបានន័យថាខ្ញុំចាប់ដើមអានសភៅកម្រិតខ្ពស់ខ្ពស់ក្រៅពីប្រឡងលោកហើយចំណងហ្នឹងណាហើយមានសភៅប្រភេទតកតងនឹងទស្សនវិជ្ជាប្រភេទសភៅចិត្តវិជ្ជាហ្នឹងយើងចាប់អានសភៅបែបហ្នឹងមកហើយហើយដោយសារចំណងហ្នឹងគេចលិះមនុស្សចេញពីផ្ទះពេលដែលយើងដើរទៅប្រមូលមើលឃើញតាមផ្ទះឃើញគេមានសភៅរេកាយហ្នឹងយើងប្រមូលខ្ញុំប្រមូលសភៅមុនគេអ្វីដែលខ្ញុំខ្វះកចង់បានគឺសភៅខ្ញុំប្រមូលរហូតដល់បានសភៅមកបាវបាវស្នូតដាក់យកទៅតាមខ្លួននៅពេលហ្នឹងគេបណ្ដាញចេញពីផ្ទះក៏ដាក់សភៅហ្នឹងទៅតាមព្រោះអានព្រោះអីមានសភៅវចនានុក្រមមានសភៅអានផ្សេងៗសភៅតកតងនឹង
sạch chia sẻ nhiều bài ở trên trên bộ nền quân dương cho mặt đào chấn hay trên trên chỉ để an tiết dục dục nó mà miền quê tầm đấy là dục thử mà an chẳng tới này đó rồi thì đại khai máu dương mơ sang ca vì ớt rúa coi cho tôi thử tôi cọp đầy này đó cái dương vụ thịt nó chúng ta vô mơ lần với người kịch điện sĩ vụ ấy đầy nơi sải đầy là bố bây giờ cọp tử về cái lái xe bố về địa sắp nói dùm đã tục ở dưới. Dạ, chứ mình thấy thà hư đã cọp tử tầng một mắn ấy, khôi tầng một. Khôi tốt, oh, bình thái con thà nông lắng và dân bên là sao khắc ấy dân ai an vô mà an khắc ban. ចាំចឹងមានន័យថាម្លងពេលរបបបីឆ្នាំ3ខែ20ខែនេះលោកកឹមច្រើនតែឈានអានសភើបានទៀតនៅតែមានសភើអានខ្លះមិនមែនថាមានច្រើនទេក៏ដោយសារគ្រឿងស៊ីទៅវាដាច់ទៅដោយអីទៅយើងអាចយល់មកអានហើយយើងអាចអានបានយើងចេះតែលាក់ទុកអានទៅចាប៉ុន្តែជីវិតដើម្បីបានអានសភើអញយើងចឹងបានទេលោកកឹមបាទថាប្រថុយចឹងក៏ត្រូវដែរព្រោះអីជាទូទៅគេមិនចូលចិត្តអ្នកចេះដឹងទេក្នុងសម័យហ្នឹងរបបប៉ុលពតហ្នឹងដែលលោកហ៊ីនបដូប្រថុយជីវិតដើម
ដល់ចំណេះដឹងផ្សេងផ្សេងដល់ខ្ញុំផ្សេងផ្សេងដែលខ្ញុំចង់ដឹងបាទដូច្នេះធម្មតានេះយើងជាអ្នករៀនសូត្រអ្វីដែលតាក់ទងចំណេះដឹងគឺយើងស្រឡាញ់ប៉ុន្តែកាលហ្នឹងខ្ញុំសូមរំលឹកបន្តទៀតបើសិនឧទាហរណ៍មានគេឃើញឬក៏មានគេចាប់បានបុគ្គលយុវជនម្នាក់កំពុងតែសិក្សាលោកអានសភៅអញ្ចឹងតើនឹងត្រូវទទួលទោសយ៉ាងម៉េចទៅលោកកឹមតាមនឹងចៃដន្យណាអត់ខ្ទោមដែលខ្ញុំនៅនឹងគឺខ្ញុំធ្វើនៅកណ្ដាលវាលស្រែធ្វើនៅកណ្ដាលវាលស្រែហើយខ្ញុំអាចមើលទៅឃើញឆ្ងាយឆ្ងាយបានដូច្នេះបើសិនជាមានមនុស្សមិនស្រួលមានមនុស្សដែលចម្លែកដែលខ្ញុំអាចចង់ស្អែកគឺខ្ញុំមិនអោយឃើញសិភើប៉ុន្តែយ៉ាងណាក៏ដោយបន្តមកបច្ចុប្បន្ននេះគឺបន្ទាប់ពីចប់របបនឹងទៅគឺលោកកឹមចនាមានសេរីភាពឡើងវិញក្នុងការអានសិភើស្រាវជ្រាវដែលរហូតខ្លាយជាអ្នកសរសេរនិពន្ធសិភើដែលលោកចាប់ផ្ដើមសរសេរសិភើដំបូងនោះគឺនៅឆ្នាំ2007អញ្ចឹងខ្ញុំចង់ឲ្យលោកកឹមចនារំលឹកបន្តិចថាតើសិភើអ្វីជាស្នាដៃដំបូងរបស់លោកកឹមចនាដែលលោកបានសរសេរជាប្រភេទសិភើអ្វីហើយស្នាដៃបន្ទាប់មកស្នាដៃអ្វីទៅដែលធ្វើឲ្យសាធារណជនទូទៅជាច្រើនស្គាល់លោកកឹមចនាថាជាអ្នកនិពន្ធសិភើនិងអ្នកចូលចិត្តអានសិភើបាទសិភើដែលយើងសេះដំបូងគឺសិភើប្រាជ្ញាជីវិតព្រោះអីខ្ញុំមើលទៅព្រោះនឹងវាងាយស្រួលអានសម្រាប់អ្នកអានយើងថ្មីថ្មីសិភើនឹងយើងយកមកអានអត់មានគួរឲ្យធុញទេព្រោះអីមានរឿងខ្លីៗហើយនឹងមានគំនិតបន្ថែមទៅលើរឿងនឹងដើម្បីឲ្យយើងងាយស្រួលយល់សិភើហ្នឹងចា៎ហើយជួរថាហេតុអីបានកើតសិភើហ្នឹងតើពិតមុនឆ្នាំមុននឹងខ្ញុំប្រទេសភើងតាំងពីឆ្នាំ93មកយើងអាចឆ្លងទំនាក់ទំនងព្រំដែននេះយើងអាចឆ្លងទៅថៃបានចា៎ហើយខ្ញុំមានមិត្តភក្តិជាជនជាតិថៃគេជូនទៅអរ៉ាញ់ជូនទៅហើយខ្ញុំពេលដែលទៅដល់អរ៉ាញ់អ្វីដែលខ្ញុំខ្វល់ខ្វល់ជាងគេគឺសុភើនេះឯងដោយសារខ្ញុំមានមូលដ្ឋានចំណេះដឹងភាសាថៃនឹងពីមុនតាំងពី84មកគឺខ្ញុំបានរៀនភាសាថៃមួយចំនួនហើយដល់អញ្ចឹងពេលឆ្នាំដល់ឆ្នាំ83យើងអាចចូលបានយើងទិញសៀវភៅយកមកអានរហូតដល់ឆ្នាំ2000ទៅយើងធ្វើសៀវភៅនេះដោយសារឆ្នាំ2000ទៅហ្នឹងតាំងពីទៅខ្ញុំមានរបររស់ស៊ីផ្សេងៗច្រើនចា៎ប៉ុន្តែដោយឆ្នាំ2007នេះយើងមានពេលទំនេរហើយខ្ញុំមិនឃើញថាជាពេលទំនេរចេះហើយសិភើដែលខ្ញុំបានអានចំនួនខ្ញុំឃើញថាវាល្អសម្រាប់អ្នកអានអញ្ចឹងខ្ញុំនឹកឃើញថាយ៉ាងហោចក៏ទៅសេបានទីឯក្បាលទុកសម្រាប់ឲ្យអានជនជំនាន់ក្រោយគាត់អានចាប៉ុន្តែបន្ទាប់ពីទៅសេមកមានទី3មុខដែលសិភើដែលខ្ញុំទៅសេហ្នឹងមានការទទួលស្គាល់ហើយនឹងមានសំណងពោឲ្យសរសេរបន្តចាខាងទីផ្សារខាងបណ្ណាគេខាងអីនេះគេចែកប្រាប់ថា
មានចែងថ្មីទេមានចែងថ្មីទេហើយទៅខ្ញុំចេះតែសរសេរបន្តមកទៀតហើយសភើទៅដែលធ្វើឲ្យអ្នកអានចាប់អារម្មណ៍ហ្នឹងមានដូចជាប្រាជ្ញាជីវិតហ្នឹងហើយនិទានរៀនគិតតែគឺធ្វើឲ្យតាក់ទងរឿងជាមួយនឹងគំនិតចា៎ហើយសភើវិធីចាំអប់រំកូនដែលខ្ញុំមើលទៅឃើញថាភើហ្នឹងល្អពិសេសណាស់សម្រាប់ឪពុកម្ដាយដែលចង់អប់រំប្រដៅដៅកូនឲ្យត្រូវគួនព្រោះអីថាឪពុកម្ដាយមិនមែនថាមិនចេះប្រដៅទេក៏ប៉ុន្តែគឺកាលយើងចេះប្រដៅតែយើងអត់ដឹងថាតើវិធីប្រដៅរបស់យើងនឹងវាត្រូវឬមិនត្រូវទេអញ្ចឹងភើហ្នឹងជួយឲ្យឪពុកម្ដាយអាចយកគំនិតទៅអប់រំកូនទៅប្រើវិធីយ៉ាងណាដើម្បីបរៀនកូនឲ្យកូនផ្លាយទៅជាមនុស្សល្អបានហើយសភើមួយទៀតដែលលក់ដាច់ជាងគេសប្ដាហ៍នេះបោះពុំដល់លើកទី13ហើយគឺភើសិលវិធីក្នុងការនិយាយហ្នឹងក៏ធ្វើឲ្យអ្នកអានយើងចាប់អារម្មណ៍ដែរបាទអរគុណលោកកឹមចនាជាសំណួរចុងក្រោយបច្ចុប្បន្នលោកជានាយកគ្រឹះស្ថានរបស់គុំសិភៅម៉ាញ់បុកអាចទុកថាជាការលើកទួយនៃការអានមួយហើយដែលលោកបានសរសេរសិភៅជាច្រើននឹងចូលរួមនៅក្នុងកម្មវិធីដូចជាតាមពិព័រណ៍សិភៅអីហ្នឹងបង្ហាញនៅជាបរិបទឲ្យបានឃើញអំពីប្រភេទសិភៅនិងជំរុញការអានអញ្ចឹងថាតើលោកកឹមចនានឹងចូលរួមចំណែកអ្វីបន្ថែមទៀតដើម្បីជំរុញការអាននៅក្នុងប្រទេសកម្ពុជាបន្តខ្ញុំអ្វីដែលជាដែលជារបស់ដែលខ្ញុំធ្វើសពថ្ងៃគឺយើងផលិតសៀវភៅហើយពេលដែលខ្ញុំបាត់ថ្ងៃនេះខ្ញុំក៏មានអាយុច្រើនដែរហើយខ្ញុំត្រូវការបណ្ដុះនៅក្មេងហើយយល់ពីវិធីសរសេរនៅក្នុងក្រៅដើម្បីឲ្យគាត់អាចធ្វើការបន្តជាមួយខ្ញុំអានេះជាផ្នែកមួយនៃការបន្តកិច្ចការធ្វើសៀវភៅទៅថ្ងៃមុខទៀតខ្ញុំនៅតែឆ្លៀតដរាបណាខ្ញុំនៅតែអាចសរសេរបានគឺខ្ញុំនៅតែជាពេលទៅសេបន្តទុកឲ្យមិត្តអ្នកអានបានអានទោះបីចាស់ទៅយើងទៅសេមិនបានច្រើនក៏ខ្ញុំនៅតែមានគំនិតថាខ្ញុំត្រូវទៅសេរហូតដល់ថ្ងៃដល់ថ្ងៃខ្ញុំទៅសេលេងតាសម្រាប់លោកកឹមចនាឥឡូវនេះបច្ចុប្បន្ននេះចាប់ទុកសិភៅជាអ្វីដែរសម្រាប់លោកកឹមចនានៅពេលបច្ចុប្បន្ននេះសិភៅរាប់ថ្ងៃបើយើងគិតទៅជារបស់ដែលខ្ញុំឆ្លងពីដើមហើយសប្តាហ៍ថ្ងៃសភៅនៅតែជំនិតរបស់ខ្ញុំរហូតហើយខ្ញុំនៅតែមានគំនិតលើសភៅតទៅហើយខ្ញុំនៅតែគិតថាប្រទេសមួយដែលមានមនុស្សអានសភៅកាន់តែច្រើនប្រទេសនឹងនឹងរីកចម្រើនកុំតាមជាមិនខានចាខ្ញុំសូមអរគុណលោកកឹមចនាដែលបានចំណាយពេលផ្ដល់កិច្ចសម្ភាសជាមួយវិទ្យុវិយោនៅក្នុងនាទីភ្ញៀវប្រចាំសប្តាហ៍នៅថ្ងៃនេះសូមជម្រាបលាលោកកឹមចនាចាបាទជម្រាបលាបាទលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសបទវិភាគនិងនាទីសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vofm.com ចានៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុវិយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកំហុសឆ្គងដែលបានកើតឡើងដោយចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវិយោទាំងអស់សូមអរគុណនិងសូមជម្រាបលា